អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រីអាណត្តិណាស់អដិតបៃខណារីអិចហ្វិចទ័រកម្ពុជាកញ្ញាលៀងចន្ទឡាស្រអកទឹកផ្ដេកលើកដៃសុំឲ្យបងប្អូនហៅនាងទៅច្រៀងផងព្រោះនាងចិត្តដាច់បាយហើយជឿជាក់ថាបងប្អូនមួយចំនួនធំពិតជាមិនតាន់ភ្លេចនោះទេ នៅអតីតប៉ៃខេណារីអិចហ្វិចទ័រខេមូដេ១រូមដែលមានឈ្មោះថាលៀមច័ន្ទឡានោះយ៉ាងណាមិញតួបៃជានាងមិនទទួលបានចៃលេភីនៅក្នុងការប្រគួនប្រឡងចម្រៀងនេះក្តីប៉ុន្តែនាងពិតជាធ្វើឲ្យមហាជនអាណិតនិងស្គាល់នាងជាច្រើនយ៉ាងណាមិញមកដល់ថ្ងៃទី23ខែមករាឆ្នាំ2021នេះគេប្រទះឃើញរឿងដ៏គួរឲ្យភ្ញាក់ផ្អើលជាខ្លាំង ក្រោយឃើញលោកអឹមជីវាប្រាប់ថាអាណិតណាស់អតីតប៉ៃខានណារីអេក្វូទ័រកញ្ញាលៀងច័ន្ទឡាហោទឹកប្តេញលើកដៃសុំអោយបងប្អូនហើនាងទៅច្រៀងតាមកន្លែងផ្សេងផ្សេងផងពេលនេះលៀងច័ន្ទឡានិយាយថានាងដាច់បាយហើយគ្មានលុយបង់បន្តពូជទេហើយម្ដតត្រូវលួចអស់ទៀតដោយសារតែព្យាបាលជំងឺធ្ងន់របស់ម្ដាយ បងប្អូនមានហាងច្រៀងអីហៅនាងទៅច្រៀងផងក្រួយមកលៀងច័ន្ទឡាក៏បានចូលខមមិននៅក្នុងផុសនេះឲ្យបញ្ជាក់បន្ថែមថាសូមអភ័យទោសផងចានាងខ្ញុំលៀងច័ន្ទឡាខ្ញុំសូមទោសដែលបានបងហាញឲ្យដឹងព្រោះប្អូនក្រនចង់បានការងែធ្វើមានលុយជួយមកពេលនេះនាងខ្ញុំពិតជាខ្មាសសឹងតែបាយហូមសង្ឃឹមបងប្អូននឹងមិនចេ ចាន់ឡាបានសៀវផុសនេះហើយបន្តធឹមទីថាបងប្អូនហៅជ្រៀងផងណារាល់ថ្ងៃអត់មានអីក្រៅពីលក់ផ្លៃឈើទេសុំតោះផងដែលខ្ញុំបង្ហាញឲ្យដឹងថាมันមិនបញ្ចេញទេចានៅពេលនេះអតីតបុគ្គប្រភព Exitter Cambodia លៀងចាន់ឡាដែលលបិខ្លាំងអំឡុងពេលប្រឡងនោះពេលនេះ នាងបាននិយាយថាដាច់បាយហើយដោយសារអត់មានការងារធ្វើអត់មានអ្នកហៅជិងហើយសពថ្ងៃនាងលក់ផ្លែឈើបន្តិចបន្តួចគ្មានប្រាក់ព្យាបាលជំងឺម្ដាយនោះឡើយម៉ូតូដែលធ្លាប់មានក៏បានលក់អស់ដែរដោយសារតែព្យាបាលជំងឺម្ដាយឥឡូវនេះអស់លັດតិភាពហើយបើបងប្អូនមានហាងឬមួយក៏មានការងារអ្វីឲ្យលានចੰឡាធ្វើអាចហៅនាងទៅធ្វើការផង ដើម្បីឲ្យនាងមានប្រាក់ដើម្បីព្យាបាលជំងឺម្ដាយនឹងចិញ្ចឹមជីវិតចា៎ហើយតេកតងនឹងពោរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានពោរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា